បងប្អូនដែលមានទូរស័ព្ទ iPhone ចាប់ពី13 Pro ឡើងទៅដែលមានបញ្ហាឡើងសឡើងលឿងឡើងខៀវណាអញ្ចឹងបងប្អូនអាចអញ្ជើញធ្វើការយកមកជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងបានដោយយើងឥឡូវនេះមាន promotion ជាមួយនឹងការថែមជូនដូចជាការហើយនឹងឆ្នាំងសាកជូនបងប្អូនដែលអត់គិតថ្លៃគ្រាន់តែធ្វើតាមលក្ខខណ្ឌអញ្ចឹងសម្រាប់ការជួសជុលបងប្អូនគ្រាន់តែរងចាំពី15ទៅ30នាទីគឺបងប្អូនអាចទទួលយកទូរស័ព្ទត្រឡប់ទៅវិញហើយបាទអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបន្ថែមបងប្អូនអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទនៅខាងក្រោមនេះឬក៏អញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរបាទបញ្ហាទាំងអស់នេះឈប់បារម្ភទៅបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មជួសជុលនិងផ្លាស់ប្ដូរនៅហាងកាំកូ Fix Mobile Service របស់យើងបានពុកម៉ែបងប្អូនយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយឥតគិតថ្លៃហើយយើងមាន promotion បញ្ចុះតម្លៃជូនបងប្អូនដោយគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPods និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កាំកូ Fix មជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។